មានឡានស្អាតស្អាតអញ្ចឹងដែលព្រោះជាអីចង់លក់ក៏អាចយកមកលក់បានផងដែរទទួលទិញចូលឡានស្អាតតម្លៃជូនអែមនេះ បងប្អូនមើលរូបភាពនេះហើយបងប្អូនមានអារម្មណ៍យ៉ាងម៉េចដែរបងបងនៅបានមើលវីដេអូហ្នឹងហើយយ៉ាងជួយ comment អ្នកមួយថាកាយវិការហើយនឹងទង្វើបែបនេះគឺកំពុងធ្វើអ្វី Hello បងប្អូនអាចមើលបាន ចឹងបងប្អូននឹងជួយ comment អ្នកមួយមើលណា ណោះលេងតែពីហ្នឹងបាទបងថ្ងៃនេះបានកាត់បាន Drenry 024មួយគ្រឿងនេះហើយពណ៌សស្អាតតែម្ដងអឺហ្វៀមកជុំហ្វៀមកជុំទឹកឆ្នាំស៊ីនមកជុំឲ្យប្រឡាក់លេខវិញណាបងប្អូនឃើញណាសប្បាយចិត្តហ្មងបងប្អូនណាគ្រឿងហុងស៊ុយឡាហ្នឹងហើយហុងស៊ុយ168អូយពេញលេញតែម្ដងរត់ដល់ផ្លាកលេខគិតទៅហាចំណាយប្រហែលបានផ្លាកលេខប៉ុណ្ណឹងហើយអ្វីដែលសំខាន់ហុងស៊ុយដាក់បើហុងស៊ុយហ្មងតែហុងស៊ុយទិញនៅ87 b នេះដល់ហុងស៊ុយទៀត ចឹងបងប្អូនចេះអារម្មណ៍អាចចង់បានត្រឹមត្រី024ដោយស្អាតនេះអាចអញ្ជើញមកមកហើយចង់បាន450 023ក៏យើងមានដែរពណ៌ខ្មៅអត់ហ្វៀមប្រជុំឡានសំណុំដូចគ្នាខ្លាញ់គោទិញខ្លាញ់គោទេឡានហើយនេះហូបមើលខាងក្រោយគេណាថ្មីថ្មីថ្មីហើយយ៉ានេះយកលៀនទឹកលក់ហ្មងអត់ធ្វើអីច្រើនទេលៀនទឹកលក់ក៏មិនអីដាក់មួយសេតអស់លេងឲ្យមើលណាតន់តែប្រើទេដាប់បើមកឲ្យធំក្លិនអាខ្លាញ់គោមកនោះភៀយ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  ហើយបងប្អូនមើលខាងក្នុងណាមើលណា ខ្ញុំបង្ហាញចឹងបងប្អូនមើលទៅដឹងថាឡានថ្មីថ្មីមើលប៉ុណ្ណាស្បែកពុកអីគឺនៅអូយអូឡាស៊ីនតែម្ដងយីមែនទេណាហើយមើលណាជាតិណាលោកអើយជាតិណាជាតិណាដល់ផ្លាកលេខក៏ហុងស៊ុយគេដាក់ logo ក្រហមនេះពីយើងហាចិនណាក៏ហុងស៊ុយទៀតអូយឡាននេះហុងស៊ុយបងប្អូនយកទៅណាទិញឡានមួយគ្រឿងហ្នឹងហើយដល់រលុយបានមួយខែ5000ដុល្លារ10000ដុល្លារតែម្ដង យីមែនទេណាចឹងបងជាអារម្មណ៍ខ្ញុំបានត្រឹមនេះដែលស្អាតនេះអាចអញ្ជើញមកដល់ 87B ចំណាយ លុយចូលរួមមុនតែ40%នៃតម្លៃឡានទេឯកសារពីរលឹកបកឡានហើយបងប្អូនបាច់យកទៅធ្វើអីទៀតទេឡាននេះហ្វៀមថ្មីជ្រើងតែម្ដងហើយផ្លាកលេខក៏លយអញ្ចឹងគឺ the best ជូនបងប្អូនណាចាប់អារម្មណ៍ទីតាមត 87B នៅសាដេប៉ូស្តុបតែកែងរ៉ាសាំងសូគីមិចហើយបញ្ជាក់បងប្អូនមួយណាមានឡានដែលស្អាតស្អាតអញ្ចឹងដូចអាព្រុសចេះអីចង់លក់ក៏អាចយកមកលក់បានផងដែរទទួលទិញចូលអាឡានស្អាតតម្លៃជូនមកអែមហើយយើងមានប៉ុណ្ណឹងហ្នឹងយើងមាន022មានដែរត្រឹមទី022 Totara MG 023 Everest Raptor ហើយអឺអត់ដូចទេ Raptor M150 Vertra Approve 450 X 023លេខ C ក៏មានហើយនោះឡាលីអាលីវលីវអាលីវអាហ្នឹងក៏លក់ដែរលក់អស់បងអញ្ចឹងចាអារម្មណ៍ដល់ទីតាំងតមកបាយបាយ។